អូខេជម្រាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ទំព័រកីឡា One Sport ទាំងអស់គ្នាផងដែរបងប្អូនបើចង់ទទួលបានព័ត៌មានថ្មីៗនិងកីឡាថ្មីៗសូមជួយចុច Subscribe Channel YouTube ដើម្បីទទួលបានវីដេអូថ្មីៗមុនគេអូខេប្រិយមិត្តឥឡូវយើងទៅតាមដានព័ត៌មានកំពុងក្តៅតាក់ទងនឹងកីឡាករគុណខ្មែរយើងទៅប្រកួតនៅ Thai Fight ទៅប្រកួតនៅ Thai Fight កាលពីបន្សល់មិញបងប្អូនក្នុងនោះផងដែរគឺមានកីឡាករគុណខ្មែរយើង3គូប៉ុន្តែទទួលបានលទ្ធផលតែ2គូតែប៉ុណ្ណោះបងប្អូនតែ2រូបទេនោះគឺកីឡាករអធឿនធីរានិងហ៊ុនកនអូខេប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំសូមលើកតែរឿងហ៊ុនកនតែប៉ុណ្ណោះបងប្អូនហ៊ុនកនគាត់បានប្រកួតឈ្នះកីឡាករបរទេសដោយផ្ដួលឲ្យគូប្រកួតរបស់គាត់សន្លប់ក្នុងទឹកទី1អពិតជាអស្ចារ្យមែនទេបងប្អូនហើយក៏មានប្រិយមិត្តយើងជាច្រើនកាលពីមិនទាន់តែប្រកួតបងប្អូនតែថាឡើងយន្តហោះទៅដល់ស្រុកថៃមានប្រិយមិត្តយើងជាច្រើនតែមួយក្តាប់តូចដែររិះគន់ថាគាត់មិនសមទៅប្រកួតលក្ខណៈថាលំដាប់ខ្សែក្រវ៉ាត់អញ្ចឹងទេបងប្អូនលំដាប់អញ្ចឹងទេហើយទៅ4រូបបងប្អូនមានធឿនធីរាអេលីតសំភ័រហ៊ុនកងហើយនិងកីឡាករមាសសុជាតិប៉ុន្តែអក្សរសាថាអ្នកនិយមគុណខ្មែរយើងមួយចំនួនតូចគាត់រិះគន់កីឡាករខ្លាំងពេកគាត់រិះគន់ខ្លាំងពេកមាសសុជាតិបងប្អូនមាសសុជាតិគាត់បាក់ទឹកចិត្តទៅហើយមកទៅព្រោះអីមានប្រិយមិត្តយើងច្រើនណាស់ដែលរិះគន់ថាមាសសុជាតិមិនអាចទៅរួចទេមិនអាចទៅរួចទេហើយនឹងកីឡាករមួយទៀតហ៊ុនកងប៉ុន្តែលទ្ធផលអីគាត់បានទទួលបានជ័យជំនះទៅហើយនេះហើយយើងថាយើងកុំមើលស្រាលកីឡាករគុណខ្មែរយើងខ្លាំងពេកបងប្អូនជួយលើកទឹកចិត្តគាត់ខ្លះទៅតួយ៉ាងមាសសុជាតិគាត់បានដកខ្លួនពីកម្មវិធី Thai Fight ដោយសារតែប្រជាជនកម្ពុជាយើងរិះគន់គាត់ច្រើនពេករិះគន់គាត់ច្រើនពេកហើយហ៊ុនកូនក៏ប្រុងនឹងទៅដែរបងប្អូនប៉ុន្តែអាហាគាត់តាំងចិត្តហើយឥឡូវគាត់ទទួលបានជ័យជំនះមែនតើបងប្អូនមែនតើហើយមានបងប្អូនមកក្តាប់តូចដែរគាត់និយាយថាឈ្នះបរទេសដកដំឡូងឈ្នះបរទេសទេសចរហ្នឹងហើយបងប្អូនអាពាកទេសចរកំពុងតែល្បីបងប្អូនអស់គ្នាថាបរទេសទេសចរឈ្នះតែលំដាប់អញ្ចឹងទេបងប្អូនចាំថៃហ្វាយគេយកកីឡាករក៏មិនមែនអនប្រមាណដែរកីឡាករថៃហ្វាយហើយបើសិនកីឡាករថៃភូមិតលតែលំដាប់បំផុតបានថៃហ្វាយគេយកទៅប្រកួតដណ្ដើមខ្សែក្រវ៉ាត់តួយ៉ាងដូចជាកីឡាករអស់ខ្សែយកប៉ះនឹងធឿនធារាដណ្ដើមខ្សែក្រវ៉ាត់ហើយឥឡូវហ៊ុនកងប៉ះនឹងសែនឆៃបងប្អូនសែនឆៃគឺជាកីឡាករចាស់ដែរហើយបងប្អូនគាត់ចាស់ហើយអាយុ40ជាងហើយប៉ុន្តែនៅកំដរក្មេងក្មេងបាននៅកំដរក្មេងក្មេងបានមកឆ្លាញ់ទៀតគាត់វ័យតាំងពីបើនិយាយទៅតាំងពីខ្ញុំនៅទូទូចសែនឆៃហើយបច្ចុប្បន្នគាត់នៅតែវ័យធម្មតានេះបើសិនជាកីឡាករគុណខ្មែរយើងមួយចំនួនដុសក្បាលពោះអុកអុកឲ្យបងប្អូនបាទនិយាយសម្រាប់ពីពិភពគុណខ្មែរទៅហើយប៉ុន្តែទោះសារកីឡាករស្រុកថៃលំដាប់មួយមិនងាយទេបងប្អូនគេមិនងាយឈប់ទេលុះត្រាតែអាយុ45ឡើងដល់50អីភាកឈើមកគេឈប់ហ្នឹងហើយប្រិយមិត្តឥឡូវយើងងាកមកមើលហ៊ុនកងប៉ះនឹងសែនឆៃវិញម្ដងបងប្អូនគឺនៅថ្ងៃទី24ខែធ្នូ2023ខែក្រោយហ្នឹងហើយបងប្អូនពួកគាត់នឹងត្រូវប៉ះគ្នាដណ្ដើមខ្សែក្រវ៉ាត់នៅថៃហ្វៃតើហ៊ុនកងនឹងមានភាគរយប៉ុន្មានដែលអាចយកឈ្នះសែនឆៃបានហើយសែនឆៃតើមានសង្ឃឹមទេដែលអាចឈ្នះហ៊ុនកងបាន
ហ៊ុនកងគឺជាកីឡាករមិនសូវល្បីឈ្មោះទេបងប្អូនមិនសូវល្បីឈ្មោះទេប៉ុន្តែគាត់ចេញមកម្សាលនេះគឺប្រជាជនខ្មែរយើងគឺភ្លឺភ្នែកហើយបងប្អូនអ្នកនិយមគុនខ្មែរគឺស្គាល់ហ៊ុនកងច្បាស់ហើយបន្ទាប់ពីផ្ដួលកីឡាករបរទេសសន្លប់នៅថៃហ្វៃតែជាសង្វៀនលំដាប់ហើយកាលពីប្រកួតម្សិលមិញហ្នឹងគឺមានប្រិយមិត្តគុនខ្មែរយើងគ្រប់គ្រងគាត់ច្រើនមែនទែនគ្រប់គ្រងគាត់ច្រើនមែនទែនទាំងការទស្សនានៅក្នុង YouTube របស់ Thai Fight ទាំងមានបងបងគាត់យកមកឡាយនៅកម្ពុជាយើងផងដែរគឺមានអ្នកចូលទស្សនាច្រើនមែនទែនជាពិសេសក្លាករគុនខ្មែរយើង3អ្នកហ្នឹងផងដែរបងប្អូនទាំងគ្នាគឺក្លាករធានធារ៉ាអេលីតសំភ័សនិងហ៊ុនកងអូខេប្រិយមិត្តបងប្អូនអាចទាយលេងលេងបានរវាងហ៊ុនកងនិងសែនឆៃម្នាក់ណាមានភាគរយខ្ពស់ជាងបងប្អូនអាចទាយលេងលេងបានហើយអាចខមមិននៅខាងក្រោមវីដេអូបានផងដែរតែសម្រាប់ខ្ញុំវិញគឺជឿជាក់ទៅលើកីឡាករហ៊ុនកងព្រោះអីគាត់ជាកម្ពុជាគាត់ជាកីឡាករកម្ពុជាយើងផងដែរអញ្ចឹងយើងត្រូវតែគ្រប់គ្រងកីឡាជាតិរបស់យើងអូខេប្រិយមិត្ត